ណេះតោះទស្សនាវិទ្យុចូលមកដៃក្បាប់ពុំមិចទៅទៀតអើយអ I am sorry បាទកន្លែងនេះលោកគ្រូអូនពូថងថាន់ទេណែម៉ាត់ដៃកន្លែងនេះម៉ាំងអុកគុតទឹះបាទគេហៅកណ្ដាប់ដៃសជ័យតែគាត់ថាចូលនឹងកន្លែងហ្នឹងឆ្ងាញ់ណាស់ដូចហ្គេនស្បើកជាក់ជាក់មកកេះពីរនាក់និយាយរឿងក្នុងចិត្តទៅឲ្យចូលក្បាលពោះមួយបត់មកកែងពីខាងលើចូលមកដៃទៀតនៅសព្រះរាមមួយរបស់បង្គោលគឺបត់ស្ទាំងឆាបមួយវិញរបស់បង្គោលក្រហម អ្នកឲ្យទឹកចេញក្រៅ Gainsbourg រាជសីគុណខ្មែរគឺអន្តរជាតិទី5ទឹកទី3ដែលជាទឹកបីប្រវត្តិ Final Round បាទទឹកទី3ដែលជាទឹកផ្ដាច់ប្រវត្តិសម្រាប់អ្នកទាំងពីរធាក់មួយរបស់សុភ័ណ្ឌទាត់មួយតែចូលដៃរបស់សុភ័ណ្ឌវិញចូលក្បាលពោះរបស់សុភ័ណ្ឌម្នាក់ម្នាក់ទាត់ម្នាក់ចេញដៃធាក់មួយចូលដៃវិញទាត់មួយជើងអត់ដល់ទេរបស់បង្គោលខៀវធាក់មួយរបស់បង្គោលក្រហមចូលដៃបាទលើកជើងប្រុងកាប់ណែចូលទាល់តបានចូលដៃកែងវិញពីបង្គោលខៀវបាទតសើខៀវនេះចេះគ្រប់ក្បាច់អះទៅទៀតទាត់កាប់តឡាចចូលកែងអត់អីបាទសុភ័ណ្ឌជ្រងចេញអត់រួចសោះទាត់មួយចេញដៃរបស់បង្គោលខៀវកាប់មួយជើងពីខៀវមួយដៃពីរដៃបីដៃមកចេញម្ដងមួយឈុតចូលដៃកែងរបស់បង្គោលខៀវអត់ធ្វើអីអត់ចេញបាទសុភ័ណ្ឌថ្ងៃនេះកែងចេញអត់រួចសោះបាទពីរដៃចូលទៅលើមុខរបស់សុភ័ណ្ឌកាប់ជើងក្រោមរបស់សុភ័ណ្ឌធាក់មួយរបស់សុភ័ណ្ឌបាទណែចូលទៅវាយគេឈ្នះចូលឲ្យគេវាយចាញ់អាទៅទៀតធាក់មួយពីរអូយបាទអីទេបាទតសើបង្គោលខៀវចិត្តគាត់ស្ងាត់ណាស់បាទស្ងប់ស្ងាត់ល្អវាយអារម្មណ៍នឹងណោពីរដៃបីដៃចូលពេញពេញធាក់មួយទៀតចូលមួយដៃវិញកែងបាទបង្គោលខៀវវាយកែងដើរចូលហ្គេនស្បើកលើកស្ទួយកីឡាករគុណខ្មែរឡើងដល់កម្រិតពិភពលោកបត់មកកែងខុសថែមមួយដៃវិញអទៅទៀតសុភ័ណ្ឌថយហើយធាក់មួយបាទបង្គោលខៀវដេញអត់លហែបោះជង្គង់ថែមមួយដៃធាក់មួយគៀងបិទមុំស្អាតណាស់កែងកែងជង្គង់របស់ខៀវបាទគោខៀវដល់ចូលមួយដៃអើយយយមួយដៃចង់ពីរដៃបីដៃចូលមួយដៃកែងរបស់ខៀវកែងរបស់ក្រហមវិញអើយអអត់ទេបង្គោលខៀវថាអត់ទេវាយហើយបាទបែកសោភ័ណ្ឌបាត់ទៅហើយសោភ័ណ្ឌមានលោហិតវិញហើយកាប់មកឯងបែកបាត់ហើយតែបែកតូចទេមិនអីទេបង្គោលខៀវនៅតឡាចូល ទឹកទី3ត្រូវបានបញ្ចប់ បាទថ្ងៃនេះបង្គោលខៀវបាទគាត់ដិញអត់អត់ឲ្យសុភ័ណ្ឌដកដង្ហើមបានស្រួលទេបាទខៀវឬក៏ក្រហម បាទចុងទឹកអំញ្ញមិញបាទដំរីភ្លុកពីគៀតផលសុភ័ណ្ឌបែកតល់តែបានអូបាទរឹងក៏ជ្រឹះបាទសម្រាប់កីឡាករបាទអាមេរិកនេះបច្ច្រាស់កែងគ្នាកន្លែងនេះស្អាតបាទ Wilson ហាបាទទាត់មកនេះកន្លែងនេះចូលដៃបាទទៀតបាទម្នាក់ម្ដាយបាទបៃពោះទុកបៃលើមួយទៀតបាទពីសុភ័ណ្ឌ ធាក់ទប់ចាក់ជ្រូងចាក់ជង្គង់មួយវាយស្ដាំថែមពីផលសុភ័ណ្ឌបាទដើរចូលទៀតធាក់កាត់វាយស្ដាំពីសុភ័ណ្ឌកន្លែងនេះលើកមកចូលកែងផ្លឹបល្មមបាទបានប្រមាណធនេដែរបាទយ៉ាងលោកគ្រូពេទ្យនៅតែមិនទំនេរអរគុណបាទប្រកោទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការក្រហមឬខៀវ ចា៎អ្នកខ្ញុំសូមអរគុណបងកក្រហមផលសាភ័ណ្ឌឈ្នះ